ចាសូមអរគុណបងនិងប្អូនដែលបានអញ្ជើញចូលរួមកម្មវិធីចាជម្រាបសួរបងសុំទីចាក្នុងពេលវេលាដែលតាមដានកម្មវិធីនៃបងទ្រទស្សន៍វេទវេ5តៃដំបងតាបងចាប់អារម្មណ៍នៅកម្មវិធីនៅខ្លះចាបាទសូមអរគុណសំណួរប៉ុនប៉ុនស្រីបាទសំណួរនៃអ៊ុនសួរបងចាប់អារម្មណ៍នៅកម្មវិធីស្អីខ្លះហ្នឹងបងចាប់អារម្មណ៍នៅកម្មវិធីជំរៀងពជារៀបរៃនិងរបាំនិងល្ខោនបាសាក់បាទសូមអរគុណចាបងក៏ក្នុងឱកាសនេះតាបងមានស្នើបទចម្រៀងអ្វី
បាទសូមអរគុណខ្ញុំមានសំណូមពរបាទគឺសម្រាប់ធម្មជាតិខ្ញុំសូមជូនដល់ញាតិញោមប្រុសញោមស្រីទាំងសងខាងនិងជូនញាតិមិត្តបងប្អូននៅដែលកំពុងនៅធ្វើកម្មការនៅស្រុកនានាបាទសូមអរគុណចា ដារីចាជាបងក្នុងការចាក់ផ្សាយកម្មវិធីកំសាន្តកន្លងមករបស់ប៉ុស្តិ៍វេទវេ៥ទៅដំបងតាប់អូនបានកាត់សម្គាល់យ៉ាងណាចំពោះកម្មវិធីទាំងអស់នេះចាអរគុណសំណួររបស់បងចាក្នុងរយៈពេលកន្លងមកបងអូនក៏បានតាមដានកម្មវិធីជាច្រើនរបស់ប៉ុស្តិ៍វេទវេ៥ទៅដំបងហើយបងអូនមានការកាត់សម្គាល់ជាច្រើននៅជាការថតរបស់ក្រុមផលិតហើយ ក្លែងគឺក្រុមធ្វើបានល្អចា
ចាំហើយក៏ក្នុងឱកាសនេះតើបងប្អូនមានសំណើបទចម្រៀងអ្វីដើម្បីចែកជូនដល់បងប្អូនក្រុមគ្រួសារក៏ដូចជាប្រិយមិត្តរបស់យើងដែលកំពុងតាមដានកម្មវិធីដែរឬទេចាបងចូលរួមសន្ទនានាយតិចម្រៀងប្រិយមិត្តបងប្អូនមានស្នើបទចម្រៀងមានចំណងជើងថានារីចន្ទបតសូមផ្ញើជូនដល់ពុកម៉ែបងប្អូនសូមអ្នកទាំងអស់គ្នារីករាយកំសាន្តចាសូមអរគុណបងប្អូន Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn.
មក្នុងកម្មវិធីចម្រៀងនឹងប្រិយមិត្តថ្ងៃនេះបងប្រុសនិងបងអូនស្រីមានមតិយោបល់យ៉ាងណាដើម្បីផ្ញើជូនដល់ប៉ុស្តិ៍ទូរទស្សន៍វេទវេ5តីដំបងដែរទេចា៎ខ្ញុំបាទសូមស្នើដល់ប៉ុស្តិ៍ទូរទស្សន៍វេទវេ5តីដំបងបាទអោយបង្កើតនៅប្រព័ន្ធ YouTube ទុកដល់ថ្ងៃស្រួលអោយពុកម៉ែបងប្អូនការទស្សនាអរគុណមតិយោបល់របស់បងសឹងធីចំណែកប្អូនតារីវិញតើប្អូនមានយោបល់យ៉ាងណាដែរចំពោះសំណើដល់កម្មវិធីចាចានៅក្នុងសំណួរនេះប្អូនមានយោបល់ថាវេទវេ5តែនឹងបងគួរតែបង្កើតកម្មវិធីតកតងនឹងសម្រាប់បំពាក់ខ្មែរដើម្បីឲ្យប្អូនប្អូនចំណងក្រោយដឹងជាច្រើនអំពីវប្បធម៌ខ្មែរយើងចានោសូនច្បាប់ការស្រមលែងទេដងញៀនហោហែនាងថែចំណាំចំបាប់ការស្រមសម្រដិនដាំរីឡងប្រចាំក្នុងអូខៀនស្រីកាអូនមានចង់កំបាំងណាបងត្រូវយន់សើមកដល់សូនការស្រីស្នាក់កាមីអ្នកថែឲ្យម៉ែមើលកិតបើកូនឡងស្នឹងត្រប្រាប់មេបាកូនឡងចង់ស្នេហ៍បងថែក្តីស្មងកាយតែសំរឹងសំពូកាយាញីសួរលោកធានវាមានថ្លៃថ្លានីបងចាំចំណាំយូរហើយតើមានចម្លើយត្រង់ត្រៃស្នាលស្និទ្ធតើមានអ្នកថែអើម៉ែមើលកិតបើកូនឡងឆ្នាំត្រប្រាប់មេបាកូនឡងចង់ស្នេហ៍បងថែក្តីស្មងនីសួនលោកធានវិញមានថ្លៃថ្លាព្រួយសាងនីស្នាស្នេហាពេញក្តីព្រួយសាងនីស្នាស្នេហាពេញក្តីព្រួយសាងនីស្នាស្នេហាពេញក្តីរៀបចំទៀងអងឬប្រងសង្ហាររៀបចំទៀងអងឬប្រងសង្ហារៀបមុនដាក់កាមេបាចូលស្ដីងើយមេបាចូលស្ដីមលូស្លាប់កាស្រងងើយមិនបងគុំនេះញារីអើខ្លួនរៀមងើយត្រៀមចូលរោងជ័យ
xanh chưa nhiệt mất ngại chất xoan xây xanh chưa nhiệt mất ngại chất xoan xây bọc rung bộ chơi cho đáy chờ ca ngợi cho đáy chờ ca ปอลเปกนากายอุ่นนิทาคุมอาปอลเปกนากายอุ่นนิทาบ่สมองสนายหาตาจีว่ามวยเอ้ยตาจีว่ามวยเวอจีบใดหลอเอ้ยคนต่อจีปา เมฆรู้ว่าสาเอ้ยมันเอาเนียงปรุยอ้อนหายหนึ่งบองจองจัดตายมวยอ้อนหายหนึ่งบองจองจัดตายมวยรวมรวมและสวยตามครัวตาเยิ้มเอ้ยสร้างครัวตาเยิ้ม អរគុណមតិចបើរបស់ភ្ញៀវកិត្តិយសទាំងពីររូបចា៎នៅពេលចម្រៀងនិងប្រិយមិត្តនាពេលនេះសូមបញ្ចប់តែត្រឹមនេះសាជាថ្មីម្ដងទៀតនាងខ្ញុំសូមអរគុណភ្ញៀវកិត្តិយសទាំងពីររូបដែលបានអញ្ជើញចូលរួមនិងសូមអរគុណភ្ញៀវកិត្តិយសទាំងអស់ប្រិយមិត្តស្នេហាសិល្បៈទាំងឡាយដែលបានយកចិត្តទុកដាក់តាមដានប៉ុន្តែប្រសិនបើទស្សនិកជននិងប្រិយមិត្តមានបំណងចង់ស្ដាប់បទចម្រៀង ឬសន្តានាផ្ដាល់ពីកម្មវិធីប្រិយមិត្តអាចសរសេរលិខិតមកកាន់អាសយដ្ឋានការិយាល័យកម្មវិធីភាសាខ្មែរនាយកដ្ឋានទូរទស្សន៍ជនជាតិនៃស្ថានីយទូរទស្សន៍វៀតណាមលេខ 407 វិថី 30 មេសាសង្កាត់ខាងលើខណ្ឌដិនកែវទីក្រុងកង្ធើសូមជម្រាបលាសន្យានឹងវិលមកជួបវិញក្នុងនាទីលើកក្រោយទៀត